លិនក្រអូបណាស់ហើយពណ៌ក៏ស្អាតទៀតអើដូចអ្នកគ្រូអញ្ចឹងទាំងស្អាតទាំងក្រអូបអូយស្រាប់ហើយមើលចុះក្មេងសោះតែមានសម្ដីផ្អែមអរគុណហើយណាអរគុណមិនអីទេសួស្ដីសួស្ដីមានការអីហ្នឹងហ៎យ៉ាងម៉េចដែរអ្នកគ្រូយ៉ាងម៉េចសូមសប្បាយថ្ងៃខួបកំណើតអ្នកគ្រូអឺនិយាយឲ្យចំថារីករាយថ្ងៃខួបកំណើតទៅត្រូវណាអឺអ្នកគ្រូអរគុណហើយដែលមកជូនពរដល់ទីនេះអ្នកគ្រូសប្បាយចិត្តណាស់អ្នកគ្រូសប្បាយចិត្តមែនទេក្តីខ្លួនឯងមានអាយុលើសពី20ឆ្នាំកុំនិយាយពីរឿងអាយុរបស់អ្នកគ្រូណានេះអំណោយពីខ្ញុំអូអំណោយឲ្យអ្នកគ្រូហ៎គួរឲ្យស្រឡាញ់ខ្លាំងណាស់គួរឲ្យស្រឡាញ់មែនតើនេះស្រឡាញ់ណាស់មានក្លិនក្រអូបទៀតផងអូអញ្ចឹងហ៎ចាំឲ្យហើយហ្នឹងក្រអូបទេអូក្លិននេះដូចជាប្រហែលប្រហែលអូអូពិតហើយពិតហើយនេះក្លិនទឹកថ្នាំនៅក្នុងបន្ទប់ទឹកតាមិនក៏អញ្ចឹងខ្ញុំយកមកជូនអ្នកគ្រូហ្នឹងណាមួយយកទៅទុកកន្លែងដើមវិញទៅហើយលាងដៃឲ្យស្អាតផងណាយល់ទេឆាប់ទៅអូអ្នកគ្រូអត់ពេញចិត្តទេហើយបើអញ្ចឹងខ្ញុំយកកាដូផ្សេងមកឲ្យក៏បានដែរមិនបាច់ទេមិនបាច់ទេមិនបាច់យកមកទេអើមិនបាច់ក្រែងចិត្តទេអ្នកគ្រូចង់បានអីនិយាយមកចាស់ចឹងជាបន្តិចឬមួយក៏ផ្ទះវីឡាតារបស់ឯងជាអ្នកបោះពុំលុយឲ្យមែនទេអ្នកគ្រូអ្នកគ្រូចង់បានរបស់អីប្រាប់មកអូយហេតុអីក៏ឯងជាមនុស្សដេញដោលខ្លាំងម្ល៉េះថាមិនយកគឺមិនយកឲ្យធុញណាស់ពេលវេលាសំខាន់ត្រូវតស៊ូតែបែរជាមិនហ៊ានអើយ៉ាងម៉េចអ្នកគ្រូចង់បានរបស់អីអឺត្រូវហើយអ្នកគ្រូមានរឿងមួយចង់ឲ្យឯងជួយដល់អ្នកគ្រូបានទេប្រាប់មកមើលតាសនណាស្អីក៏ដោយនិយាយមកចោះគ្រូចង់ឲ្យឯងក្លាយជាក្មេងល្អជាងពេលនេះឯងយល់ដែរទេយល់ទេអូអូស្មានតែរឿងស្អីមើលទៅបើពិបាកបន្តិចហើយព្រោះខ្ញុំធ្វើក្មេងល្អជាងនេះមិនបានទេអូត្រូវតែធ្វើបានបើសិនជាឯងតាំងចិត្តមិនយូរទេឯងប្រកាសជាខ្លាចជាក្មេងល្អជាមិនខានឡើយជាអ្នកគ្រូចោះណាត្រូវខំធ្វើខ្លួនជាក្មេងល្អអញ្ចឹងហ៎ហើយដូចជាកុំធ្វើអីដែលគេគ្រប់គ្នាមិនចូលចិត្តអំពើល្អវាពិបាកធ្វើណាស់បាទខ្ញុំយល់ចឹងខ្ញុំទៅហើយអឺល្អហើយអូហើយយ៉ាងមិនទៀតហើយហ្នឹងអូឈប់ភ្លាមឈប់ភ្លាមធ្វើស្អីហ្នឹងហាខ្ញុំធ្វើឲ្យគេគ្រប់គ្នាបញ្ចេញសម្លេងអូយមិនមែនចឹងទេស្រាប់ហើយណែគ្រូនិយាយនេះបានន័យថាចង់ឲ្យឯងនឹងមានការអត់ធ្មត់តស៊ូនឹងមានច្រើនទៀតដូចជារើសកំប៉ុងដែលគេបោះចោលយកទៅដាក់នៅក្នុងធុងសម្រាមណាយល់ហើយនៅហ្នឹងអើហើយបើកមើលសម្បត្តិស្រីស្រីមើលខាងក្នុងឯងអ្នកគ្រូមិនមែនទេមិនមែនទេហើយមិនក៏ពិបាកយល់ខ្លាំងម្ល៉េះណអ្នកដែលពិបាកយល់នោះគឺមកពីខ្លួនយើងតានេះចាំមានរឿងអីហ្នឹងមកសង្ស័យតែក្តៅខ្លួនទេបើមិនចឹងទេប្រកាសជាជួយផែនដីហើយអូស្លាប់ហើយអ្នកគ្រូអាតាឈិនចាំគេយ៉ាងម៉េចហ្នឹងអ្នកគ្រូញ៉ាំថ្នាំច្រឡំអូមិនគួរឲ្យជឿសោះហើយយើងគ្រាន់តែនិយាយតាអើយឈិនចាំឈិនចាំឃើញទេថាធ្វើអំពើល្អវាមិនពិបាកប៉ុន្មានទេខ្ញុំធ្វើតាមណែនាំរបស់អ្នកគ្រូហើយគ្រូក៏ទៅតែដឹងថាឯងជាក្មេងល្អណាស់ក្មេងល្អណាស់បងប្អូនទាំងអស់គ្នាចាប់ពីពេលនេះតទៅឈិនចាំគេគឺជាក្មេងល្អណាស់អើខ្ញុំឈិនចាំជាក្មេងល្អអើអឺហានហើយចាប់បងប្អូនត្រឡប់ទៅផ្ទះចោះណាបងប្អូនចាខ្ញុំជម្រាបលាអ្នកគ្រូអឺណែថ្ងៃស្អែកជួបគ្នាទៀតណាអឺមិនក៏អញ្ចឹងណែហើយមិនចឹងហ៎ខ្លែកអូយទៅផ្ទះហើយហើយខ្ញុំមិននឹកស្មានសោះថាឈិនចាំងអាចផ្លាស់ប្ដូរបានបែបនេះហើយខ្ញុំយល់សប្តិដឹងតែនេះក៏ជាការពិតតាត្រូវហើយការពិតមិនមែនជាយល់សប្តិទេហើយសប្បាយចិត្តណាស់ឈិនចាំងបានណាគ្រូនឹកស្មានមិនដល់សោះថាឯងខ្លាចជាបែបនេះមិញនេះឯងនិយាយថាម៉េចមុនពេលដែលចេញទៅហ៎និយាយថាម៉េចថាជំរាបលាអ្នកគ្រូត្រឹមត្រូវដែរទេអ្នកគ្រូអូហូហើយនឹកស្មានមិនដល់សោះថាគេខ្លាចជាបែបនេះកើតជ័យយោឈិនចាំជាក្មេងល្អហើយ ពេលនេះទៅគេជាក្មេងល្អសភាពរៀបសារគ្រប់ប្រការតែម្ដងហើយហឹមមិនគួរឲ្យជឿទេពេលនេះខ្ញុំជាគ្រូប្រចាំថ្នាក់ដែលមានសមត្ថភាពមែនដែរទេហឹមបើនិយាយពីសមត្ថភាពរបស់នាងខ្ញុំមិនជឿទេថាវាជាការពិតនោះបើមិនជឿទៅពិសោធន៍ឲ្យឃើញទៅឲ្យឃើញផ្ទាល់ភ្នែកខ្លួនឯងទៅដើម្បីឲ្យដឹងថាមនុស្សយើងអាចប្រែប្រួលបានជាការពិតហើយហ៎ដែលក្មេងកំហុចនោះអាចកែកំណត់បាននោះខ្ញុំមិនជឿទេគេជាក្មេងល្អមិនមែនក្មេងកំហុចទេណាហ៎មើលឲ្យជាក់ស្ដែងទៅមើលទៅហ៎អូឯណាក្មេងល្អដែលនាងនិយាយនោះមិនឃើញសោះឃើញដែរទេអូណា ทำไม ហើយស្លាប់ហើយស្លាប់ហើយស្លាប់ហើយខ្លួនតើអបាយចាំមកធំឈិញចាំងហើយរាត្រីសួស្តីអ្នកគ្រូអឺរុនសួស្តីក្រែងឯងជាក្មេងល្អហើយហ៎ឥឡូវហេតុអីក៏ធ្វើបែបនេះហ៎នោះជារង្វាន់សម្រាប់ថ្ងៃខួបកំណើតអ្នកគ្រូអើតែថ្ងៃនេះមិនមែនថ្ងៃកំណើតអ្នកគ្រូឯណាមិនថាអញ្ចឹងអីអឺនិយាយបែបនេះក៏ត្រូវដែរឈិញចាំងក៏ប៉ុន្តែ យ៉ាងមិនឃើញទេថាវាមិនអាចទៅរួចទេអូយឈឺចិត្តណាស់មិនគួរមកជឿលើក្មេងកំហុចនេះទេខូចឈ្មោះខ្ញុំអស់ហើយអូយនៅនេះឈប់